ដើម្បីរោប្របាបគេត្រូវរកករណីស្របនិងករណីអាចមេរៀនមុនទាំងករណីស្របនិងករណីអាចគឺយើងពណ៌នាយើងបានដោយពណ៌នាធាតុយើងផ្សំធាតុនឹងពណ៌នាទៅយើងរៀបរាប់ធាតុឲ្យអស់ទៅហើយយើងឃើញចំនួនករណីស្របនិងករណីអាចប៉ុន្តែមេរៀនកាលនេះយើងមិនរៀបរាប់ទេគឺយើងប្រើរូបមន្តបន្សំដើម្បីគណនាករណីអាចនិងករណីស្របតែម្ដងអញ្ចឹងឧទាហរណ៍យើងមានឃ្លីឧទាហរណ៍យើងមានឃ្លីទាំងអស់5ឃ្លីហ្នឹងយើងចាត់ទុកថាយើងមានអក្សរតូច3និងអក្សរធំ2គឺយើងសម្គាល់ដល់អក្សរតូច3ហើយអក្សរធំ2សរុបយើងមានឃ្លី5អញ្ចឹងយើងមានឃ្លី5ហ្នឹងបញ្ញចំណោតរបស់យើងគឺអីចំណោតរបស់យើងគឺអីគឺចំណោតថាឥឡូវយើងចាប់ម្ដង2យើងចាប់ឃ្លីម្ដង2អញ្ចឹងយើងចាប់ឃ្លីម្ដង2គេចង់សួររកថាម៉េចសួររកថាប្រូបាបដែលចាប់បានឃ្លីអសរតូច2អញ្ចឹងគេសួរថាចាប់បានអសរតូច2ហ្នឹងសង្ឃឹមប្រមាណភាគរយដែលចាប់បានអសរតូច2ក្នុងចំណោមអសរ5ហ្នឹងអញ្ចឹងដើម្បីរកប្រូបាបគឺយើងត្រូវតែរកករណីអាចនិងករណីស្របហើយធ្វើផលធៀបទៅអញ្ចឹងឥឡូវយើងមើលករណីអាចករណីអាចស្មើប្រមាណទៅឥឡូវយើងពណ៌នាវាលេខសង្សាពណ៌នាពណ៌នាគឺថាតាក្នុង5ហ្នឹងយើងយកម្ដង2ហ្នឹងតាវាមានប្រមាណរបៀបវាមានប្រមាណរបៀបវាអាចចេញប្រមាណរបៀបគេហៅករណីអាចឥឡូវយើងមើលយើងពណ៌នាឲ្យគ្រប់បើយើងពណ៌នាទៅគឺ AB ឃ្លី AB ឃ្លី AC ឃ្លី CA AB BC B ទូច A B ទូច B CA CB A ធំ B ធំយើងឃើញសរុបមានទាំងអស់ហ្នឹងមាន10ករណីគេហៅករណីអាចអានេះយើងពណ៌នាបានគ្រប់ពណ៌នាបានគ្រប់នេះគឺមានការប្របាទីវិយុហ៎តែយើងចង់ករណីដោយប្រើរូបមន្តបន្សំករណីយ៉ាងម៉េចយើងដឹងថាក្នុងចំណោម5ហ្នឹងយើងយក2ក្នុងចំណោម5យើងយក2យក2ហ្នឹងដោយសារថាអ្នកយកអត់គិតដំដាប់ទេឲ្យព្រោះចាប់ម្ដង2គឺ AB អត់បាច់គិតអាណាមុនក្រោយឲ្យតែបាន AB អញ្ចឹងយើងអត់ប្រើចម្លាស់នេះយើងប្រើបន្សំក្នុងចំណោម5យើងយក2អញ្ចឹងយើងប្រើរូបមន្តបន្សំ5យក2ស្មើប្រមាណស្មើ5 factor yel សំទោស5 factor yel 5 factor yel អានេះមិនអានេះ2 factor yel 2 factor yel ហើយស្មើ5 factor yel 2 factor yel 5 + 2គឺ3 factor yel ស្មើនឹងប្រមាណទៀតចឹងស្មើទៀតមក4 * 5ចែកនឹង2ស្មើនឹង10ករណីយើងឃើញដូចគ្នាអញ្ចឹងការរកករណីអាចនេះគឺយើងមានពីររបៀបមួយគឺយើងរៀបរាប់ធាតុវាទាំងអស់ហ្នឹងរៀបរាប់របៀបដែលកើតមានឡើងទាំងអស់ហ្នឹងហើយយើងឃើញ10តែបង្កករៀបបន្សំដោយមិនបាច់ឈឺក្បាលទេដោយមិនបាច់ថារក A B A C អីទេគឺយើងយកករណីលេខតែម្ដង
ក៏យើងឃើញករណីអាចដែរអញ្ចឹងឥឡូវយើងបានករណីអាចយើងចង់រកប្របាបត្រូវតែស្គាល់ករណីស្របករណីស្របយើងមើលណែករណីស្របគឺថាគេចង់ចាប់ឃ្លីដែលមានអសរតូចអាករណីអាចមានអាតូចអាធំទាំងពីរក៏បានអាតូចទាំងពីរក៏បានអាតូចលាយធំគឺសរុបមានទាំងអស់វា10បែបតែឥឡូវនេះគេចង់បានតែអាតូចឯងករណីស្របអាតូចមានតែ AB ឬក៏ AC ឬក៏ BC គឺមាន3របៀបទេយើងមើល AB AC BC នេះគឺការរកដោយពណ៌នាធាតប៉ុន្តែយើងមិនចង់ទេយើងចង់គណនាតាមបន្សំចង់និយាយថាក្នុង1 2 3អក្សរតូច3នេះយើងយក2អញ្ចឹង3យក2ប្រាប់បន្សំ3យក2ស្មើម៉ាណាបន្សំ3យក2ស្មើ3ហ្វាក់ទូយែល2ហ្វាក់ទូយែល3ដក2ហ្វាក់ទូយែលស្មើនឹងប្រមាណទៀតស្មើនឹង3ហ្វាក់ទូយែល2នៅដដែល3ដក2 1ហ្វាក់ទូយែលអញ្ចឹងយើងឃើញ3របៀបអញ្ចឹងការនៃស្របស្មើនឹង3របៀបពេលបានករណីអាចករណីស្របគឺយើងធ្វើផលធៀបតែម្ដងធ្វើផលធៀបតែម្ដងគឺពេលជាប្របាបយ៉ាងតាំងពេលប្របាបស្មើនឹងស្របចែកនឹងអាចស្មើប្រមាណ3លើ10អញ្ចឹងយើងថា3លើ10នេះបើយើងគិតជាភាគរយវិញគិតជាភាគរយគឺ30%អញ្ចឹងយើងសង្ឃឹម30%អញ្ចឹងគ្រូសរុបរាំងពីម្ដងទៀតចង់រោប្របាបដែលចាប់ឃ្លីម្ដង2ធ្វើមិនចាប់បានសរតូច2ហ្នឹងគឺយើងប្រើនិយមនេះគឺករណីស្របចែកករណីអាចគឺយើងគណនាបន្សំទៅដោយមិនបាច់ពណ៌នាធៀបទេគណនាបន្សំទៅហើយយើងឃើញហើយទោះបីយ៉ាងនេះក៏ដោយប៉ុន្តែជារឿយរឿយដោយសារយើងមិនច្បាស់លាស់ថានេះអាគណនីបន្សំជួនកាលយើងអាចច្រឡំអាចខុសជួនកាលយើងមិនដឹងមិនទល់សង្ស័យមិនដឹងនិយាយយកចម្លាស់ឬយកបន្សំអញ្ចឹងយើងអត់ទុកចិត្តដើម្បីជាការទុកចិត្តយើងផ្ទៀងនឹងពណ៌នាទៀតដែលយើងពណ៌នាទៅឃើញទៀតយើងកក់ក្តៅអញ្ចឹងយើងត្រូវចំណាំថាកាណារោប្របាបទោះបីយើងប្រើរូបមុតបន្សំក៏ដោយជារឿយរឿយយើងតែងតែផ្ទៀងនឹងទៀងធាតនេះពណ៌នាធាតនឹងដើម្បីជាកក់ក្តៅដើម្បីជាការផ្ទៀងផ្ទាត់ផងសូមអរគុណ